ចឹងបើមើលលើចំណងជើងវីដេអូនេះគឺជាសំណួរហើយចម្លើយធំបំផុតនោះគឺខ្ញុំនឹងប្រាប់តាមក្រោយវីដេអូនេះអាចថាជា review ផងនិងជាបទពិសោធន៍ផ្ទាល់របស់ខ្ញុំផងខ្ញុំប្រើវាច្រើនជាង PC និង smartphone ទៅទៀតនិយាយឲ្យស្រួលស្ដាប់គឺខ្ញុំមិនអាចទៅណាដោយគ្មានវាបានឡើយវាជាការពិតលុះត្រាណាតែពេលវាខូចលើកមុនវាឈឺមែនតើយ៉ាងណាក៏ដោយសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីហើយនេះគឺជា Macbook Pro 15 inch 2018ខ្ញុំទិញវាខ្លួនឯងធីមឃុកមិនបានផ្ញើមកឲ្យខ្ញុំទេមិនអីទេសង្ឃឹមថាពេលក្រោយចោះរឿងមួយដែលអ្នកអាចដឹងពីខ្ញុំនោះគឺខ្ញុំជាអ្នក Windows ជាអ្នកប្រើប្រព័ន្ធដំណើរការ Windows ជាប់ភាគច្រើនគឺទៅលើ game ខ្ញុំលេង game ច្រើនហើយធុងដែលខ្ញុំវាជាច្រើនមកគឺដោយសារលេង game តែប៉ុណ្ណោះទោះបី laptop ក៏ដោយតែបើចូលមកដល់ការងារខ្ញុំតែងតែប្រើ Macbook ជានិច្ចមិនមែនថា Windows មិនអាចធ្វើការបានទេវាធ្វើបានច្រើនមានសេរីភាពនិងសម្បូរបែបជាងទៀតផងតែនៅពេលដែលធ្លាក់មកដល់ការរើសម៉ាស៊ីនដែលមានគុណភាពផលិតមានតម្លៃរចនាបថសាមញ្ញប្រព័ន្ធដំណើរការស្ថិរភាពសុវត្ថិភាពនិងកម្មវិធីដែលចាំបាច់បំផុតនោះMacbook ជាជំរើសទី1សម្រាប់ creator ភាគច្រើនអ្នក design អ្នកផលិតតន្ត្រីនិងអ្នកធ្វើការជាច្រើនទៀតតែមិនមែនអ្នកប្រើស្រុកយើងទេអ្នកប្រើស្រុកយើងមួយចំនួនក៏ដឹងពីគុណសម្បត្តិ macOS នេះតែអ្នកប្រើស្រុកយើងមួយចំនួនទៀតក៏ទិញមកគ្រាន់តែស្រឡាញ់ logo ប៉មចង់អួតគ្នារួចឈូសដាក់ប្រើ Windows ជំនួសវិញដដែលខ្ញុំដឹងវាជារឿងរបស់គាត់តែបើសិនជាអ្នកទាំងអស់គ្នាផ្សេងទៀតដែលមានគំនិតចង់ទិញ Macbook មកដាក់ Windows នោះខ្ញុំសឹងតែយកបាតដៃដ៏ធំនេះជាមួយម្រាមក្រចៅល្អនេះនិងអត់សូវមានស្នាមលុយហូរចូលនេះទះមុខខ្លួនឯងតែម្ដងយោបល់របស់ខ្ញុំនោះគឺថាគួរប្រើម៉ាស៊ីនដែលផលិតមកសម្រាប់ប្រព័ន្ធដំណើរការនិង software ទើបយើងទទួលបានបទពិសោធន៍ល្អអស់ចេញពីលុយដែលបានចំណាយបើចង់ប្រើ Windows វាមិនខ្វះទេម៉ាស៊ីនរត់ដោយ Windows ដែលមានគុណភាពផលិត Premium ជាមួយតម្លៃថោកជាង Macbook និងខ្លាំងជាង Macbook ទៀតផងដូចជា Razer Blade និង Dell XPS ជាដើមវាមាន model Macbook ចំនួន3ប៉ុណ្ណោះដែលមានភាពពេញនិយមទី1គឺ Macbook សម្រាប់អ្នកប្រើការងារធម្មតាបែបស្រាលដែលចង់បានម៉ាស៊ីនស្អាតតូចនិងស្រាលជាពិសេសសម្រាប់នារីដែលចង់ដាក់ចូលកាបូប brand ជាងដាក់ចូលកាតាបចំណែកទី2ជា MacBook Air ចំនួនថ្មីរូបរាងចាស់វាដាំខ្ទឹមយូរមកហើយឥឡូវនេះវាកាន់តែស្អាតជាងមុនខ្លាំងជាងមុនអាច scan ម្រាមដៃអេក្រង់ Retina និងកាន់តែល្អសម្រាប់អ្នកត្រូវការលើ Photoshop និងការងារធ្ងន់ល្មមមួយចំនួនបន្ទាប់មកគឺ MacBook Pro វាមាន13 inch ផងនិង15 inch ផងមាន Touch Bar ផងនិងអត់ Touch Bar ផងចំណែកតម្លៃក៏ខុសគ្នាទៅតាមនឹងដែរសម្រាប់ម៉ាស៊ីនរបស់ខ្ញុំវាប្រើ CPU Core i7 RAM 16GB ជាមួយទំហំផ្ទុក512GB ហើយតម្លៃគឺ$2,600វាថ្លៃគួរសមដែរតែវាក៏មាន Core i9 អាថ្លៃជាងគេមួយទៀតដែរដល់ទៅ$3,000ជាងឬ$4,000ទៅតាមទំហំផ្ទុកតែយើងមិនចាំបាច់និយាយទេមុននឹងទិញអ្នកគួរតែត្រៀមទូទឹកកកទុកមួយឲ្យហើយទៅទុកជាថ្នាំបន្ថយកម្ដៅ MacBook Pro 2018មិនមានរូបរាងខុសគ្នាពីស៊េរី2017ឡើយវាជាចំណុចដែលរៀងខកចិត្តបន្តិចសម្រាប់អ្នកប្រើមួយចំនួនតែយើងត្រូវដឹងថា Apple គេមិនកែនៅអ្វីដែលមិនទាន់ខុសទេអញ្ចឹងវាអាចនឹងមួយចំនួនទៅពីរចំនួនទៀតទើបមានការកែប្រែខ្លះMacBook Pro លើកនេះនៅតែស្របដោយអាឡូមីញ៉ុមយ៉ាងរឹងមាំបណ្ដុំនៃតួខ្លួនមានភាពហាប់ណែនល្អមែនទែនយើងមិនមានអារម្មណ៍ថាកន្លែងណាទន់ឬក៏ងាយត្រុតនោះទេទោះបីជាអេក្រង់ក៏នៅនឹងល្អដែរបន្ទាប់ពីការប្រើ4ខែរបស់ខ្ញុំមកនេះនិយាយរួមវាជាម៉ាស៊ីនដែលផលិតបានយ៉ាងល្អបំផុតមួយនៅពេលនេះដោយអាចារ្យរបស់ខ្ញុំទោះបីជាធ្លាក់ច្រើនដងមានស្នាមកំពិតខ្លាំងក៏នៅតែប្រើការបានដល់សប្តាហ៍ថ្ងៃដែរតែលើកម្រាស់ក៏នៅស្ដាងដដាលត្រឹម 1.55 សង់ទីម៉ែត្រជាមួយទម្ងន់ 1.83 គីឡូក្រាមប៉ុន្តែវាល្មមងាយស្រួលយកតាមខ្លួននិងមិនចាំបាច់ប្រើកាតាបធំដើម្បីផ្ទុកឡើយវាល្មមដាក់លើផ្លូវវាអក្សរនិងកាត់រូបភាពជាដើមនៅក្នុងវាមាន logo ប៉មឆេបបែបកញ្ចក់ដូចយើងឃើញមានលើឧបករណ៍ iDevice ទូទៅហើយដើម្បីធ្វើឲ្យម៉ាស៊ីននេះរក្សារូបរាងស្ដើងបាន Apple បំពាក់រុន USB-C slot ដែល support Thunderbolt 3ជាមួយរុន dot កាសមួយវាជាការបង្ខំដែលពិបាកនឹងទទួលយកតែសមនឹងកែប្រែព្រោះពេលនេះគ្រឿងអេឡិចត្រូនិកលក់បន្ថែមក្រៅនិង smartphone យើងប្រើភាគច្រើនគឺសុទ្ធតែប្រើ USB-C យ៉ាងណាក៏ដោយសម្រាប់អ្នកកាត់រូបនិងវីដេអូច្រើនគាត់ប្រកាសជានឹកដល់រុន SD card ខ្លាំងតែលើបន្ទះសម្រាប់ដៃនេះគឺមានភាពទូលាយល្អមែនទែនល្មមអាចកល់ដៃពីរដល់មិនប៉ះលើ trackpad ទេហើយនិយាយពី trackpad គឺជាចំណុចល្អបំផុតមួយពី MacBook នេះវាជា Force Touch Trackpad វាស្គាល់សម្ពាធសង្កត់វាធំច្រើននិងកាន់តែផ្ដល់ភាពងាយស្រួលដល់ការអូសទាញ drag និង drop បានយ៉ាងរលូននិងបានវែងពិសេសសម្រាប់អ្នកកាត់រូបភាពនិងកាត់វីដេអូវាធ្វើឲ្យខ្ញុំមិនត្រូវការម៉ៅជំនួយបានហើយក៏មិនធ្វើឲ្យខ្ញុំនឹកឃើញបន្ទះប៉ះលើ laptop ដទៃទេ
និយាយមែនដំបងវាពិបាកស៊ាំតែនៅពេលតោងជាប់អ្នកប្រកាសជាពិបាកនឹងប្រឡែងភាពស្និទ្ធពីវាហើយ keyboard លើនេះក៏រៀបចំមកបានយ៉ាងល្អដែរវាស្រួលចុចនិងចំណាំដៃ Apple ហៅវាថា butterfly វាមានកម្រាស់ស្ដើងនិងមិនលាន់សំឡេងខ្លាំងដោយក្តារចុចធម្មតាទេហើយវាពិតជាស្ងាត់មែននិងឡងតបមកវិញល្អដែរសូមបញ្ជាក់ថានៅលើស៊េរី2018ប្រើ butterfly keyboard ចំនួនទី3ថ្មីវាជាការកែប្រែដ៏ល្អមួយលើ Macbook 2017ដែលតែងតែជួបបញ្ហាលើរបបប៊ូតុងនិងគៀងប៊ូតុងដោយម៉ាស៊ីនចាស់ខ្ញុំអញ្ចឹងគឺគៀងលេខ3ឬអក្សរ G មិនមែនតែខ្ញុំទេមានអ្នកប្រើផ្សេងទៀតក៏ជួបរឿងនេះច្រើនដូចគ្នាឡើងមក touch bar ខាងលើនេះវាដើរតួជាមុខងារផ្លូវកាត់សម្រាប់កម្មវិធីជាច្រើនឬអាចប្រើជា tool ការប្រើជាក់ស្ដែងអាចថាមិនអីទេមានគ្រាន់បើជាងអត់គ្រាន់តែមិនចាំបាច់ខ្លាំងប៉ុណ្ណោះ 90% នៃការប្រើរបស់ខ្ញុំទៅលើវាគឺប្រើច្រើនតែលើការគ្រប់គ្រងពន្លឺសំឡេងនិងប្រើជំនួសប៊ូតុង escape ប៉ុណ្ណោះដោយសារវាគ្មានប៊ូតុងរឹងនៅខាងក្រៅលើកនេះ Apple ញាត់ chip T2 ថ្មីដែលជួយបន្ថែមកម្រិតសុវត្ថិភាពខ្ពស់ជាងមុននិងអាចប្រើមុខងារ Siri ដោយគ្រាន់តែនិយាយ Hey Siri បានបើយើងត្រូវការនៅកែងនេះវាមានប៊ូតុង power មួយសម្រាប់បិទបើកដំណើរការម៉ាស៊ីនហើយវាក៏ដើរតួជាទ្រនាប់ scan ម្រាមដៃដែរវាដោះបានលឿននិងនៅជិតម្រាមដៃបំផុតខ្ញុំចូលចិត្តវាជាងការ scan មុខកាមេរ៉ានៅខាងលើអេក្រង់ស្ថិតនៅកម្រិតរូបភាព HD 720មិនសូវច្បាស់ខ្លាំងទេតែល្មមសម្រាប់ការប្រើ Skype ឬ FaceTime បានហើយសួស្តីអ្នកទាំងអស់គ្នាហើយនេះគឺជាគុណភាពវីដេអូដែលខ្ញុំថតចេញពី webcam ខាងមុខរបស់ Macbook Pro 15 inch ចំនួន2018លើគុណភាពប៉ុណ្នេះគឺអាចទទួលយកបានវាស្ថិតនៅក្នុងកម្រិត HD អញ្ចឹងវាល្អសម្រាប់អ្នកដែលគាត់ចូលចិត្តប្រើ FaceTime ឬក៏ Skypeមានចំណុច2ដែលខ្ញុំចូលចិត្តបំផុតពី laptop នេះហើយវាក៏ជាចំណុចដែលនៅតែធ្វើឲ្យខ្ញុំត្រឡប់មករកវាវិញដែរទី1គឺអេក្រង់នេះជាបន្ទះបង្ហាញ IPS ទំហំ 15.4 អ៊ីងកម្រិតបង្ហាញ 2880 1800 pixel អមដោយដង់ស៊ីតេ220 pixel ក្នុង1អ៊ីង Apple ហៅវាថា Retina និងមានមុខងារ True Tone Display ដោយ iPhone និង iPad ចំនួនក្រោយដែរដែលមុខងារនេះមិនមានលើ MacBook ចំនួនមុនទេថ្មីត្បិតតែអេក្រង់នេះមិនមែនជាប្រភេទ Matte Screen មែនតែវាក៏មិនចាំងផ្លាតខ្លាំងដែរពន្លឺផ្ដល់បានភ្លឺគ្រប់គ្រាន់នៅក្រោមថ្ងៃក្នុងកម្រិត500 nits ចំណែកពណ៌គឺបង្ហាញបានដិតច្បាស់ត្រឹមត្រូវខ្លាំងវាក៏មិនល្អសម្រាប់ការទស្សនាវីដេអូនិងប្រើ Photoshop ហើយបូកជាមួយ speaker លាន់ខ្លាំងនៅសងខាងទៀតនោះនឹងហើយជាអ្វីដែលខ្ញុំត្រូវការបំផុតនេះអាចថាជា speaker ដែលលាន់ខ្លាំងបំផុតមួយនៅពេលនេះលាន់ខ្លាំងជាង laptop game ជាច្រើនមួយចំនួនទៀតនៅលើទីផ្សារបាសវាក៏បោកខ្លាំងនិងបញ្ចេញសំឡេងបានស្រឡះល្អផងដែរថាមពលថ្ម 83.6 វ៉ាត់ដែលបំពាក់នៅក្នុងនេះពិតជាធ្វើការបានល្អមែនទែន Apple ថាវាប្រើបាន10ម៉ោងហើយការប្រើរបស់ខ្ញុំលើ web ច្រើនបក tab ច្រើននិងមើលវីដេអូក៏ដូចជាសរសេរឯកសារវាអាចស៊ូបាន9ម៉ោងជាងហើយបើប្រើច្រើនលើផ្នែកវីដេអូធ្ងន់យើងអាចអូសវាបានខ្ទង់3ម៉ោងកន្លះទៅ4ម៉ោងចំណែកឆ្នាំងសាក87 វ៉ាត់ដែលភ្ជាប់មកស្រាប់នេះក៏អាចសាកចូលបានលឿនផងដែរនិងអាចសាកបានគ្រប់រុន USB-C ទាំង4នេះMac របស់ខ្ញុំដំណើរការដោយ macOS Mojave ចំនួន 10.14.3 ចុងក្រោយវានៅតែមានភាពសាមញ្ញនិងមានមុខងារថ្មីបន្ថែមច្រើនជាពិសេសទៅលើល្បឿននិងសុវត្ថិភាព MacBook ចំនួនមុនវានៅស្ទើរលើ RAM ដោយសារវាប្រើត្រឹម DDR3 ហើយវាអាចទ្រាំទ្រង់ RAM បានច្រើនបំផុតត្រឹម 16GB ប៉ុណ្ណោះតែលើកនេះ Appleលោតមក DDR4 2400 MHz វិញដែលអាចទ្រាំទ្រង់ដល់ 32GB ម៉ាស៊ីនរបស់ខ្ញុំប្រើ Intel Core i7 8850 Coffee Lake លើ Kaby Lake ចំនួនមុនជាប្រភេទ Hexa Core ដែលរត់នៅក្នុងល្បឿន 2.6 GHz អាច boost ល្បឿនឡើងដល់ 4.3 GHz ចំណែក GPU នៅតែផ្គត់ផ្គង់ដោយ AMD ដដែលគឺ Radeon Pro 560X ដែលមាន memory 4GB GDDR5 560X នេះមិនមែនជាចំនួនថ្មីទេតែវាគ្រាន់បើជាង560ធម្មតាប៉ុននេះអាចថាខ្លាំងហើយមិនចាំបាច់ឡើង RAM ដល់ 32GB ឬ Core i9 ក៏បានបើសិនជាអ្នកប្រើត្រឹមកាត់វីដេអូធ្ងន់ទូទៅនិងប្រើកម្មវិធី 3D មួយចំនួនទៀតសូមបញ្ជាក់ថានេះជាម៉ាស៊ីនដែលខ្ញុំប្រើបាន 3-4 ខែហើយដោយនេះល្បឿនក៏មិននៅខ្លាំងទេដោយពេលទិញមកថ្មីភ្លាមៗដែរដោយសារយើងមាន file ផ្ទុកច្រើននិងកម្មវិធីដំឡើងច្រើនដែលទាញល្បឿន CPU និង RAM បន្ថែមល្បឿន render ក្នុង Final Cut ក៏លឿនដែរសាច់វីដេអូ 4K 3នាទីកន្លះជាមួយ effect បន្ថែមចំណាយពេលត្រឹម6នាទីប៉ុណ្ណោះល្បឿនអាន 2683.3 MB ក្នុង1សេកង់ចំណែកល្បឿនសរសេរ 1953.3 MB ក្នុង1សេកង់ចំណែក Cinebench CPU score ឡើងបាន 2272
រីឯ Geekbench បន្ទុកខសរុប 22,707 រីឯមួយខ 5,355 ហើយបន្ទុក OpenGL 61,213 ទៅលើការលេង game មិនមែនជាដំណឹងល្អឡើយព្រោះ macOS នៅមិនមាន game support ច្រើនហើយ GPU វាក៏មិនខ្លាំងគ្រប់គ្រាន់ដល់ការអូស game ធំៗក្នុង size graphic ខ្ពស់បានដែរវាអាចលេងបាន Fortnite setting ទាបនៅក្នុងល្បឿន frame rate ថេរល្មមចំណែក CS:GO អាចអូសបានក្នុង setting ល្អដែរបើយើងលៃលកទម្លាក់សាច់ម៉ត់បន្តិចនិងចម្ងាយបន្តិចយើងនឹងអាចទទួលបានគុណភាពទទួលយកបានមួយទៅលើកម្ដៅក៏ឆាប់ឡើងលឿនដែរនៅពេលដែលយើងប្រើ Photoshop ឬ Final Cut តែមិនក្តៅខ្លាំងដូចពេលលេង game ទេបើសិនជាប្រើត្រឹម check web ឬសរសេរ Word សំឡេងកង្ហាសឹងតែមិនលឺគួរឲ្យកត់សម្គាល់ឡើយហើយបើកង្ហាធាក់ខ្លាំងនៅពេលដែលវាត្រូវការបន្សាបកម្ដៅក៏ដោយតែក៏មិនលាន់ខ្លាំងដូចពពួក laptop game ដែរហើយក៏ឆាប់បាត់ទៅវិញត្រឹម2ទៅ3នាទីប៉ុណ្ណោះសរុបមក Macbook Pro 15 អ៊ីនចំនួនថ្មីនេះគឺមានកម្លាំងខ្លាំងពេញសម្រាប់តម្រូវការអ្នក design អ្នកគូប្លង់កាត់រូបនិងវីដេអូនៅពេលនេះវាមានថាមពលថ្មល្អគុណភាពផលិតខ្ពស់ជាមួយរូបរាងស្តើងស្រាលថែមទាំងមានអេក្រង់ដិតស្រស់និងមាន speaker លាន់កប់ទៀតផងវាមិនមែនផលិតមកសម្រាប់ gamer ទេតែវាបង្កើតមកសម្រាប់ creator សម្រាប់ខ្ញុំដែលជាអ្នកកាត់វីដេអូច្រើនជាមួយ iPad នេះកាត់រូបភាពច្រើននិងមើល Netflix ច្រើនប៉ុន្តែនេះគឺជាអ្វីដែលខ្ញុំត្រូវការវារៀងថ្លៃបន្តិចមែនតែក៏សមនឹងការចំណាយដែរបើយើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទិញវាមកបំពេញតម្រូវការរបស់យើងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាតាមពិតវានៅមានរឿងច្រើនទៀតដែលខ្ញុំនៅមិនទាន់បង្ហាញអស់ទាក់ទងទៅនឹង Macbook Pro ភាគច្រើនគឺទៅលើភាពជាក់ស្ដែងនិងកម្មវិធីដែលប្រើហើយនេះជាវីដេអូដែលខ្ញុំបញ្ជាពេលយូរក្នុងការធ្វើជាងគេដោយសារខ្ញុំរវល់ប្រើវាច្រើនជាងតេស្តវាសូមហៅទៅកាន់ជាពិសេសទៅដល់ Jim Macra ផងគាត់បានសំណូមពរតាំងពី2016ក៏ដូចជាប្រិយមិត្តជាច្រើនទៀតនិងព្យាយាមមិនឲ្យខកខានទៀតនោះទេនៅលើ Macbook Pro ចំនួនក្រោយអូខេអរគុណម្ដងទៀតហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះម៉ូដថ្មីរបស់បរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ